ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តសេដ្ឋីវលលៀនទាំងមូលឈុំភូនាំកូនផ្លោះអង្គុយលេងបៃលោកបៃលោសាមញ្ញយ៉ាងរីករាយក្រៅពីកំពូលតារាសម្ដែងស្រីជួរមុខដ៏លេចធ្លោឈុំភូអារីយ៉ាតែងចំណាយពេលវេលាបំពេញតួនាទីជាម្ដាយដ៏ល្អមើលថែកូនផ្លោះបង្រៀនពួកគេពីរបៀបរស់នៅយ៉ាងសាមញ្ញមិនខ្វល់ថានាងនិងស្វាមីជាសេដ្ឋីប្រាក់វលលៀននោះទេពិតជាគួរឲ្យកោតសរសើរបំផុតទូយ៉ាងថ្មីថ្មីនេះឈុំភូនាំកូនផ្លោះទាំងពីរអង្គុយទល់ដីយកអំបែងនំគ្រក់ចាក់ពងក្រូចយ៉ាងទំនងបង្រៀនកូនកូនឲ្យប្រើជីវិតសាមញ្ញធម្មតាឈុំភូត្រូវបានគេសង្កេតឃើញថានាងជាតារាស្រីដែលបង្រៀនរបៀបនៃការរស់នៅដល់កូនកូនផ្លែកពីតារាដតីមិនសមឈ្មោះជាកូនសេដ្ឋីនិងកំពូលជាតារាមានអ្នកចាំមើលថែឆ្វេងស្ដាំរស់នៅវិឡាសកំស្កៃជីសុតតែរថយន្តទំនើបប្រើរបស់របរប្រេនជ្រែកខ្លួនទាល់តែសោះសូមទស្សនាវីដេអូខាងក្រោមកំពង់ពោពោះផងតែមើលប្រមាណសន្លឹករបស់គូគិតទៅស្អាតភ្ជូតខ្លាំងដោយក្មេង20ស្ដើងបន្ទាប់ពីទទួលបានកូនស្រីដ៏គួរឲ្យស្រឡាញ់ឈ្មោះផាផាម្នាក់ហើយនោះបច្ចុប្បន្នតារាសម្ដែងស្រីថៃរាងតូចមិនចេះធំនាងគូគិតបានកំពុងតែពពោះកូនទី2ម្នាក់ទៀតតែបើនិយាយពីរូបសម្រស់របស់តារារូបនេះវិញហាក់បីដូចជាមិនថមថយសោះឡើយមានតែស្អាតខ្លាំងទៅបីដូចក្មេងអាយុ20ស្ដើងមិនមកដល់ពេលនេះអាយុពិតគូគិតជាង30ឆ្នាំនិងពពោះគេជឿទៅហើយតែនាងនៅតែត្រូវបានអ្នកគ្រប់គ្រងសរសើរខ្លាំងមិនដាច់ពីមាត់ពីរូបសម្រស់ពិសេសពេលបានឃើញរូបប៉ុន្មានសន្លឹកចុងក្រោយនេះរបស់នាងអូហូបើប្រាប់ថាមានកូនក៏គេជឿដែរតែមុខរលោមាត់ថៃហើយទៀតជួតដូចគួរឲ្យស្រឡាញ់ខ្លាំងណាស់ថែមទាំងបែបនេះហើយបានជាតារាស្រីរូបនេះទៅណាមមួយជំហានក៏ត្រូវស្វាមីតាមក្រសើរគ្រប់ពេលដែរព្រោះដឹងដែរថាក្រៅពីលើរូបសម្រស់គូគិតក៏ត្រូវបានគេដឹងដែរថាតារាស្រីដែលមានសមត្ថភាពក្នុងការសម្ដែងពូកែខាងញីញក់រីឯរឿងគូគ្រូសាវិញស្ទើរមិនដាច់និយាយព្រោះនាងតែបង្ហាញឲ្យឃើញពីសុភមង្គលពេញរៀងរាល់ថ្ងៃជាមួយស្វាមីដែលនរណាក៏ផងចង់បានសូមអរគុណបងប្អូនទាំងអស់គ្នារកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានបន្ថែមថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា